ម្មវិធីវិទ្យុបច្ចេកទេសកសិកម្មដែលសំស្របនឹងបម្រែបម្រួលអាកាសធាតុសូមជួនលខោនិយាយរឿងបាញ់ប៉ោះខ្ញុំឈ្មោះកសលជាក្មេងអ្នកចកាម្នាក់ហើយគ្រួសារខ្ញុំគឺធ្វើតែចកាតាំងពីដើមមកពុកម៉ែគាត់ប្រកែដាំដុះរងថ្ងៃដែរឈប់ឯងអញ្ចឹងខ្ញុំអត់ដែរភ័យពីរឿងអត់លុយទៅរៀនឬក៏ត្រូវឈប់រៀនអីឯងតែប្រហែលឆ្នាំចុងក្រោយនេះពុកម៉ែគាត់ដាំបន្លែមិនសូវបានផលសោះនេះជារឿងដែលខ្ញុំនិងគ្រួសារបានជួបប្រទះបើចង់ដឹងថាវាកើតឡើងមិនខ្លះចាំស្ដាប់ទាំងអស់គ្នាណែស៊ីទៅស៊ីអាធំទៅណាអាលអញយកទៅលក់ម៉ែម៉ែខ្ញុំស្រួយបន្លែហើយហីខ្ញុំរៀបចំខ្លួនទៅរៀនហើយណាម៉ែអាអាទៅរៀនចុះកូនសល់ម៉ានណាចាំម៉ែធ្វើបន្តណែណែណែទៅទៅប្រយ័ត្នយឺតម៉ោងបាទម៉ែនិយាយអញ្ចឹងម៉ែពេលខ្ញុំយកបន្លែឲ្យពូសុកពីព្រលឹមគាត់ប្រាប់ថាស្អែកគាត់ត្រូវការយកស្តែកគួ3គីឡូនិងអណ្ដូង4គីឡូហើយនិងត្រឡាចហ្នឹង5គីឡូម៉ែអឺអឺល្ងាចបន្តិចចាំម៉ែដើរបេះទុកឲ្យគាត់ហើយថ្ងៃស្អែកថ្ងៃអាទិត្យកុំភ្លេចនៅជួយលើករោងបន្លែអើឯងឬនៅព្រោះល្ងាចម៉ែបេះរោងខាងនឹងប្រហើយហើយបាទម៉ែកសលាអឺកសលបាទពុកអើដើរលឿនមកជួយលើករឹងបន្លែពុកបន្តិចណាកូនបាទពុកខ្ញុំទៅឥឡូវហើយពុកលើកនេះយើងដាំអីឲ្យពុកពុកគាត់ថាធ្វើដីលើកនេះហើយពុកចង់ដាំពេញប៉ោះនិងសដាយគួរមេក្តៅអញ្ចឹងដាំកើតដែរពុកដីវាមិនដែរចេះប្រកែកទេអសល់អើយតាំងពីដូនតាមកណាគ្រួសារយើងដាំវាតរដូវប្រាំងអញ្ចឹងមិនដែរឃើញកើតស្អីផងតែឆ្នាំមុនដាំដូចជាមិនបានផលសោះពុកអាអាកុំចេះពុកឲ្យធ្វើអីធ្វើនឹងទៅបាទពុកណែមកសុកកាខ្ញុំយកបន្លែមកឲ្យអូបាទនេះហើយមិនក៏យកបន្លែមកតែផ្ទាល់ចឹងថ្ងៃហ្នឹងចាក់កសលទៅណាវាថ្ងៃហ្នឹងណាកូនខ្ញុំវិញនៅជួយលើករងបន្លែឲ្យវាទុកដាំសាថ្មីទៀតហើយគិតដាំអីលើកនេះនេះចាឮថាឲ្យវាចង់ដាក់ពេញប៉ោះនឹងសដាយគួសម្រាប់អារងថ្មីហ្នឹងពេញប៉ោះដូចជាពិបាកដាំណាស់នេះចាខ្ញុំខ្លាចតែដូចឆ្នាំមុនដែរហ្នឹងណាបងអើយឆ្នាំមុនណាដាំចុះដាំឡើងគ្មានបានផលអីទេមេក៏ក្តៅខ្លាំងហើយចង្រៃអីមានអាចងឺស្អីគេនោះមកជន់ទៀតខាតឡើងល្វីងមុខហើយបងអើយនេះឯងប្រាប់ឲ្យដឿនទៅកំផឹងដាំពេកអាបន្លែពិបាកដាំហ្នឹងហើយអាពិបោះហ្នឹងមិនធន់នឹងក្តៅទៀតយកតឡុងចុងខាត់ទាំងលុយខាត់ទាំងដើមទៅណាហើយមិនដឹងខាត់យ៉ាងម៉េចទេឪវាហ្នឹងណារឹងណាស់ហឹមមានតែតាមតាណាទៅអឺអញ្ចឹងខ្ញុំសុំទៅមុនណាបងសុកបាទបាទទៅចុះនេះពីខែក្រោយមកអើយដើមពេញប៉ោះយើងវាអត់ល្អសោះត្មងណាវារួញរួញដល់ហើយម៉ែវាហឹមសង្ស័យតែខូចអស់ទៀតទេមើលទៅអើយដីធ្លាប់ដាំបានសោះមិនដឹងថាម៉េចបានវាអញ្ចឹងទឹកក៏ស្រោចគ្រប់ដាំក៏ត្រូវខែអើយដូចបបាក់ដល់ហើយណោះមកពីមេក្តៅពេកដឹងពងនៅសាលាគ្រូខ្ញុំប្រាប់ថាអាបំរែបំរួលអាកាសធាតុហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ដំណាំកសិកម្មខ្លាំងដោយសារគ្រាប់ពូជទាំងអស់ហ្នឹងវាអាចមិនស៊ាំខ្លួនទៅនឹងអាកាសធាតុតន់អើមែនពុកសង្ស័យតែអញ្ចឹងដែរហ្នឹងណាឪវាមិនម៉ាកាត់ដើមពេញប៉ោះហ្នឹងចោលទៅ
ហើយភ្ជួរដីហាលដីសាថ្មីហ្មងតើណាចាំដាំអីផ្សេងទៀតនឹងឲ្យម៉ែវាបើអញ្ចឹងទុកគាត់គ្មានបានអីដែរដាំអីផ្សេងវិញទៅវាគ្រាន់បើជាងមីនាងពូសុំកាហ្វេខ្មៅមកកៅមកណាចាចាពូចាំមកផ្លែតអេមកជូរម៉ែឌឿនកើតអីហ្នឹងអើយវាគ្មានស្អីទេផនអើយវាដូចតរដងហ្នឹងណាអូយងាប់ហើយហើយបន្លែឌឿនឯងខូចទៀតហ៎អើហ្នឹងហើយមានស្អីទៀតបន្លែខ្ញុំណាពីមួយរដូវទៅមួយរដូវដាំបានតិចទៅតិចទៅរហូតមិនដឹងថាមកពីល្មិចហើយខ្ញុំណាខំប្រឹងថែណាស់ដែរនៅតែមិនបានផលដូចគេណែហើយឥឡូវហ្នឹងម៉ួយនៅផ្សារលែងចង់យកបន្លែខ្ញុំទៀតណាដោយសារតែបន្លែខ្ញុំដាំវាមិនសូវល្អអេហើយឯងឆ្ងល់ឌឿនឯងមានដាក់ទឹកវាគ្រប់ហើយធ្វើស្មៅធ្វើអីអត់នឹងអូយឯងខំប្រឹងថែសងងាប់ហើយមិនដែរហ៊ានដើរទៅណាទេមួយថ្ងៃមួយថ្ងៃនោះអេឲ្យតែជួបលើកណាអារឿងបន្លែនេះគឺយ៉ាប់នោះយ៉ាប់ហើយឌឿនឯងទៅយកពូជមកពីណានិយាយរឿងពូជហ្នឹងអីជំទុកខ្លួនឯងរាល់តែឆ្នាំហ្នឹងមិនដែរហ៊ានដោពូជទេខ្លាចថាវាមិនត្រូវដីណែហើយពូជហ្នឹងណាខ្ញុំដាំតតាំងពីតណពុកខ្ញុំមកម៉េះអូអញ្ចឹងបានវាអញ្ចឹងហ្នឹងអើហើយថៃផនហើយឌឿនហើយឌឿនឯងដែរឆ្ងល់អត់ថាថៃបានឯងដាំទៅចេះតែបានផលអើមកពីដីផនឯងវាមានជាតិហើយដីផនឯងវាត្រជាក់ដាំអីក៏ដុះហ្នឹងណាអូយជួឯងមានតែដីទឹបស្អីឌឿនមកពីឯងទៅទិញគ្រាប់ពូជមកពីផ្សារហ្នឹងណាអើហើយមិនបានវាល្អជាងពូជខ្ញុំធ្វើខ្លួនឯងកើតអូយស្លាប់ថប់ដើមទ្រូងណាស់ឌឿនអើយឌឿនពូជដែលឌឿនឯងធ្វើហ្នឹងគឺតាំងពី10 20ឆ្នាំមុនម៉េះគេគ្មានតួនកែអីមិនតិចអញ្ចឹងហើយបានវាអត់ស៊ំនឹងអាកាសធាតុយើងឥឡូវហ្នឹងណាមើលតែខែប្រាំងហ្នឹងពីមុនណាដែលក្តៅដល់ឥឡូវក្តៅចង់បែកក្បាលហើយអើឯងធ្លាប់លឺអាសាលកូនឯងហ្នឹងវានិយាយពីរឿងហ្នឹងដែរហើយចុះអាគ្រាប់ពូជដែលដាក់លក់នៅផ្សារហ្នឹងវាល្មិចវិញទៅណែឌឿនឯងប្រាំបន្តិចអាគ្រាប់ពូជទិញនៅផ្សារហ្នឹងគឺគេបានផលិតវាសម្រាប់តម្រូវនឹងអាកាសធាតុប្រែប្រួលអត់ទៀងដល់ឥឡូវហ្នឹងគេសម្រិតសម្រាំងមកឲ្យសំនឹងអាស្ថានភាពរបស់យើងហ្នឹងហ្មងណែណែណែបើឯងទីមខោឌឿនឯងមុខជាមានបញ្ហាជាមួយនឹងពេញប៉ោះហ្មងមែនអត់អើមែនតាហើយមិនបានផនឯងដឹងអើមកពីធ្លាប់ជួបបញ្ហាដោយឌឿនឯងនឹងកាលពីមុនហ្នឹងបានដឹងហ្នឹងណាអើហើយចុះឥឡូវវាមិនវិញហេតោះឥឡូវថ្ងៃណាដែលឌឿនឯងទៅណេឆ្លៀតទៅផ្ទះឯងទៅមើលរងពេញប៉ោះរបស់ឯងទៀតឥឡូវបែបបានរងថ្ងៃលក់សឹងមិនទាន់ណាឌឿនអើក៏ទៅអាគ្រាប់ពួយពីផ្សារហ្នឹងល្អមែនណោះអើហ្នឹងហើយណេះឌឿនចាំតេតរអ្នកផលានៅអញ្ជើញផ្សារតិចទៅឯងទៅទិញតនៅនឹងតាអើអើអញ្ចឹងឯងទៅសិនហើយណាអើអើទៅទៅថ្ងៃក្រោយជួបគ្នាអ្នកលួអ្នកលួអានៅអត់ណងអ្នកលួចាអូបងឌឿននេះអីហើយមកពីណាទៅណាណងចង់មកហៅទិញពូជបន្លែអីមែនហ្នឹងហើយអ្នកផល្លាខ្ញុំមកចង់ទិញពូជពេញប៉ោះតែមើលទៅណាគ្រាប់ពូជមានច្រើនម្ងម្ងមិនដឹងថាគួរយកមួយណាល្អណោះហើយចោបងឌឿនឯងហៅដាំអង្ការដែរដាំអង្ការក៏បានដែរនៅពេលណាដែលខ្ញុំរួចដៃហ្នឹងណាមែនចឹងឯងបងបងឯងត្រូវប្រាប់ខ្ញុំថាដាំពេលណាបានខ្ញុំហៅពូជឲ្យត្រូវអាកាសធាតុយើងឥឡូវវាប្រែប្រួលបងឯងដឹងអត់គ្រាប់ពូជពេញប៉ោះជាទូទៅគេដាំបានផលល្អក្នុងចន្លោះសីតុណ្ហភាពពី13ទៅ25អង្សាសេតែឥឡូវហ្នឹងមេក្តៅខ្លាំងគឺយ៉ាងតិចក៏30អង្សាដែរអញ្ចឹងធ្វើម៉េចបានបងឯងដាំបានផលល្អចុះក្រុមហ៊ុនពូជខ្លះគេប្រាប់យើងច្បាស់ហ្មងថាពូជណាគួរដាំនៅរដូវណាពូជខ្លះវាធន់នឹងក្តៅតែពូជខ្លះវាធន់នឹងទឹកច្រើនហើយអាពូជខ្លះទៀតវាធន់នឹងជំងឺសពូនស្រស់ហេហើយជំងឺអីក៏ចម្លែកម៉េះស្អីគេអាជំងឺសពូនស្រស់ហ្នឹងអាជំងឺហ្នឹងសាហាវណាបងពេលពេញប៉ោះចាប់ដាំផ្លែដោយពេញប៉ោះបំផុនកាលពី2ឆ្នាំមុនអញ្ចឹងមុនពេលគាត់ទិញពូជពីខ្ញុំទៅ
ផ្លែឡើងពេញមច្ចការហ្មងស្ាប់តែសពូនងាប់ជាបន្តបន្តឡើងអស់មច្ចការហ្មងណាបងអូលបងផុននៅភូមិត្បូងហ្នឹងអីគេថាពេញប៉ះគេដាំបានផលល្អណាមកពីគាត់ហ្នឹងណាផលពុយបន្លែដែលខ្ញុំលក់ឲ្យអាពុយបន្លែហ្នឹងណាគេសម្រាប់សម្រាំងមកគឺសម្រាប់ការប្រែប្រួលអាកាសធាតុហ្នឹងអញ្ចឹងវាអត់ចាញ់ក្តៅហើយនឹងខ្វះទឹកដូចភូមិយើងទេហើយវាឆ្នាំជំងឺសពូនស្រស់ទៀតខ្ញុំណាចង់យកទៅដាំនៅដីដកចោលហ្នឹងណាវារួញអស់មកចំការត្មងអ្នកអើយគិតថាឈប់ដាំហើយតែលឺលបងផុនប្រាប់ហ្នឹងគឺចង់សារលបងកុំឲ្យវាចាញ់ចិត្តខ្លួនឯងហ្នឹងណាណែលបងអាដីទើបនឹងដកដើមពេញប៉ោះចេញអញ្ចឹងគេមិនឲ្យដាំពេញប៉ោះទៀតទេត្រូវដូរដាំអីផ្សេងវិញដូចជាសដាយតែសក់ស្បៃអីអញ្ចឹងណាបងបងឯងមានដីអីផ្សេងអត់ហ្នឹងមានតែដីដែលជាប់ដាំសដាយមិនទាន់អស់បើចាំសដាយអស់ដល់តែមួយខែទៀតហ៎អ្នកអើយមួយខែទៀតណាដូចជាមិនយូរអីទេបងចាំបន្តិចសិនទៅបើមិនអញ្ចឹងទេខ្ញុំអត់ធានាណាតិចថាពួកខ្ញុំអត់ល្អអីអូចាំក៏ចាំដែរអញ្ចឹងមកធ្វើតែមួយខែទៀតមានតែស្អីទេអញ្ចឹងជួយរើសអាណាឲ្យល្អតិចណាផាឡាផាឡាឯងដូចចេះច្រើនដល់ហើយនេះអូខ្ញុំមកចេះតែតាមក្រុមហ៊ុនពួកគេបរិញ្ញហ្នឹងឯងបងបើនិយាយពីរបៀបដាំអីចេះចេះវិញហើយដល់បងឌឿនឯងទេអឺបងអ่ะចាំតិចណាខ្ញុំទៅយកពួកពេញប៉ោះឲ្យចាំមកផ្លែតណែបងឌឿនអាអានេះពូជរបស់ខ្មែរតាមែនទេបងពូជហើយនឹងឆ្នាំឥឡូវរត់គេតម្រូវឲ្យមានសាសញ្ញាជាភាសាយើងហើយក្រុមហ៊ុនល្អល្អគេគ្រប់ច្បាប់គេធ្វើតាមហើយយើងក៏សួរអានដែរឥឡូវបងឯងសាក់ប្រពូជខ្ញុំលក់ហ្នឹងហើយហើយឲ្យកសលជួយមើលការណែនាំនៅលើកញ្ចប់ផងហើយបើមានកន្លែងណាបងអត់ច្បាស់អីអាចសួរខ្ញុំបន្ថែមទៀតណាតែកុំភ្លេចមើលថែវាឲ្យល្អផងណាហ្នឹងហើយអរគុណហើយណាអ្នកអញ្ចឹងខ្ញុំគិតលាសិនហើយណាចាហើយថ្ងៃក្រោយកុំភ្លេចមកជួយទិញទៀតណាតាំងពីពុកម៉ែគាត់បដូរមកប្រើពូជដែលទិញពីអ៊ីផាឡានៅផ្សារបន្លែគ្រួសារខ្ញុំលែងមានបញ្ហារឿងដាំបានផលទៀតហើយដាំអីបាននឹងពេលមានបញ្ហាអីឬចង់ដាំបន្លែថែមផ្សេងទៀតគ្រាន់តែទៅសួរអ៊ីផាឡាទៅគឺគ្រួសារខ្ញុំអាចដឹងពីប្រភេទគ្រាប់ពូជដែលត្រូវនឹងដីនិងអាកាសធាតុហើយហើយបើដូរគ្រាប់ពូជមិនទាន់ទេខ្ញុំមិនដឹងថាជីវភាពគ្រួសារខ្ញុំនឹងធ្លាក់ដល់ណាទេលោកខៅនិយាយរឿងពេញប៉ោះបានមកដល់ទីបញ្ចប់លោកអ្នកអាចធ្វើការតាមដានស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីបច្ចេកទេសកសិកម្មដែលសំស្របនិងបំរែបំរួលអាកាសធាតុក្រោមប្រធានបទធ្វើម៉េចបានមានគ្រាប់ពូជល្អសម្រាប់ដាំនិងទឹកស្រោចបន្លែគ្រប់គ្រាន់នៅរដូវប្រាំងបាននៅថ្ងៃសុក្រទី12ខែមករាវេលាម៉ោង12ថ្ងៃត្រង់តាមរយៈស្ថានីយ៍វិទ្យុស្ត្រី FM 102កម្មវិធីយើងមានវាគ្មិនកិត្តិយស2រូបអញ្ជើញចូលរួមគឺលោកកងសវាងមកពីអង្គការ IDE និងលោកតាមសម្បត្តិមកពីក្រុមហ៊ុន East Facet កម្ពុជាលោកអ្នកក៏អាចធ្វើការទូរស័ព្ទចូលរួមក្នុងកម្មវិធីដើម្បីធ្វើការសាកសួរតាក់ទងនឹងប្រធានបទតាមរយៈលេខទូរស័ព្ទ012 999 114 015 222 102និង097 85 85 102កម្មវិធីនេះឧបត្ថម្ភដោយគម្រោងកម្ពុជា Harvest 2ដែលគាំទ្រដោយកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈទីភ្នាក់ងារជំនួយសហរដ្ឋអាមេរិក USAID